សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបធ្វើត្រីផាត់ញ៉ាំជាមួយអាឡឹងគ្រឿងផ្សំមានដូចជាត្រីងៀតយើងអាំងរួចហើយយើងបេះវាឲ្យស្អាតចឹងទៅហើយយើងយកទៅបុកឲ្យម៉ត់ហើយស្ករសនេះគឺស្ករសម្សៅស៊ុបខ្ទឹមសចិញ្ច្រាំចាយើងឥឡូវយើងមកពងខ្ទឹមពងខ្ទឹមឲ្យវារៀងឈ្ងុយបន្តិចសិនចាខ្ទឹមយើងរៀងក្រហមប៉ុណ្នេះហើយខ្ញុំដាក់ត្រីងៀតដែលយើងបានបុកមិញហ្នឹងណាដាក់ចូលទៅហើយយើងលីងត្រីងៀតនឹងឲ្យវារៀងស្រួយឥឡូវបានប៉ុណ្ណឹងហើយយើងដាក់ប៊ីចេងចូលមុនវាលាយសិនចំណែកស្ករសនៅពេលដែលត្រីយើងចំអិនរួចរាល់ហើយបើយើងដាក់តាមក្រោយតន់ស្រួយទេឥឡូវត្រីយើងចំអិនបានរួចរាល់ហើយចុងក្រោយគឺយើងដាក់ស្ករសចូលយើងដាក់ស្ករសចូលហ្នឹងយើងគ្រាន់តែច្របល់វាទៅហើយយើងបិទភ្លើងមិនបាច់បើកភ្លើងទៀតទេ